ឥឡូវអើយចេះណែនាំបន្តិចណានេះអើយភីត្រូបងអូនបងអូនប្រុសរបស់ចែហើយនេះអើយសង្សាររបស់គាត់តោះញ៉ាំមើលមិនអៀនទេណា អូយប្អូនចែស្អាតម៉ាស់មានសង្សារទៀតហ្នឹងណាទោះចិត្តហ្មងតែមិនអីទេសង្សារគេក៏អាចខ្លាចជាសង្សារយើងបានដែរម្នាក់ស្រីហ្នឹងឯងតិចទៀតដឹងគ្នាឯងកុំគិតដោយសោះថាត្រឹមអ្នកបំរើដូចខ្ញុំយកពីត្រូវមិនបាននោះទាំងផ្ទះទាំងទ្រព្យសម្បត្តិទាំងប្អូននឹងខ្លាចជារបស់ខ្ញុំទាំងអស់ ហឹមអត់មានអីមិនឡើងក៏ហមស្នាមរៀបតែពេញណាអត់មានអីកាត់ដែរណៃប្រាប់ចែមក សង្សារបងភីត្រូគាត់វាយខ្ញុំចា ហាកុំអូសរំលងវីដេអូនេះឲ្យសោះណាអ្នកដែលគាត់ចង់បានស្បែកមុខស្អាតណាជាមួយនឹងឈុតមុខ LN ឈុតថ្មីនេះមានរហូតដល់3មុខឲ្យបងប្អូនយកទៅប្រើប្រាស់តម្លៃត្រឹមតែ12ដុល្លារ5កាក់តែប៉ុណ្ណោះព្យាបាលមុខមុនមុខស្នាមមុខជាប់មុខអាចរុយមុខស្ដើងមុខតសៃមុខក្រហមមុខខ្មោចមុខរោមមុខអាឡេកស៊ីខ្ញុំធានាជូនណាប្រើ3ថ្ងៃទៅ5ថ្ងៃបើមិនប្លែកមិនបានផលឆាតចូលពេកមកណាគឺខ្ញុំធានាសងលុយជុំវិញគ្រប់ចំនួនតែម្ដងសារឲ្យ3មុខ12ដុល្លារ5កាក់3មុខ12ដុល្លារ5កាក់តែប៉ុណ្ណោះ ខ្ញុំអរគុណចែណាចែដែលចែទទួលខ្ញុំមកធ្វើការផ្ទះចែហើយចែមិនបាច់បារម្ភទេណាខ្ញុំធានាថាការងារអីក៏ខ្ញុំចេះដែរ អូយអត់អីអូននិយាយទៅអូនឯងមកធ្វើការងារតែចេះអូនឯងឃើញស្រាប់ហើយការងារតែអត់មានអីច្រើនទេគឺអូនឯងគ្រាន់តែបោះជូតទេហើយក៏ចេះដល់អូនឯងធ្វើការងារធ្ងន់ដែរចាឃើញអូនឯងណាដូចឃើញចេះពីមុនចឹងពីមុនណាចេះក៏ធ្លាប់ពិបាកដែរអូន អូយចែចែល្អមួយខ្ញុំម៉ាខ្ញុំមិនដែលមានអ្នកគេល្អមួយខ្ញុំពីមុនមកអញ្ចឹងទេ អូនឯងកុំនិយាយចឹងតើឥឡូវយើងមិនបាច់ប្រៀបធៀបអ្នកណាជាមួយអ្នកណាចេះអត់ចង់ប្រៀបធៀបទេសំខាន់ឥឡូវអូនឯងមកធ្វើការនៅផ្ទះចេះអូនឯងចង់បានប្រាក់ខែប៉ុន្មានដែរ អូចែខ្ញុំមកចង់បានប្រាក់ខែអីទេសុំតែបាយបីពេលក៏បានដែរណាចែព្រោះអីចែល្អមួយខ្ញុំខ្លាំងណាស់ខ្ញុំមិនដែលមានអ្នកគេអញ្ចឹងទេចែពីមុនពីមុនណាចែខ្ញុំទៅធ្វើការឲ្យគេគេស្ដីឲ្យខ្ញុំខ្លាំងខ្លាំងណាដូចមនុស្សអត់មានបេះដូងអញ្ចឹងឯងខ្ញុំណាតែបានជួបចែខ្ញុំសប្បាយចិត្តខ្លាំងណាស់អរគុណចែខ្លាំងមែនតើហ្មង អាណិតណាបងអូនគេបងអូនយើង អូយផ្ទះនេះស្អាតម៉ាស់ពិធីសាស្ត្រដំបូងណាធ្វើឲ្យគេទុកចិត្តយើងសិន ភីត្រូសង្សារអូនឯងមិនមែនស្អាតមែន សង្សារហ្នឹងហើយដោយសារតែស្អាតហ្នឹងហើយបងខ្ញុំនាំមកជួបចែហើយគាត់មិនត្រឹមតែស្អាតទេស្អាតហើយចរិតល្អទៀតខ្ញុំមិនដែលគិតថាគាត់ជាសង្សារខ្ញុំទេខ្ញុំគិតគាត់ជាគ្រួសារជាមួយឥឡូវហ៎ អូយអញ្ចឹងឥឡូវសួរត្រង់ហ្មងណាឲ្យប្រើអីគេនឹងសាច់មុខស្អាតម៉េះ ចែសួរទៅដូចមិនដឹង អត់ដឹងមែនណា សង្សារខ្ញុំស្អាតអញ្ចឹងណាប្រើផលិតផលរបស់ LN នេះឈុតឈុតថ្មីហ៎ចែ អូយចេះឃើញផលិតផលហ្នឹងផ្ទុះខ្លាំងណាស់ក្នុង TikTok ហ្នឹងឃើញតារាតារាប្រើច្រើនណាស់ណា តារាល្បីល្បីគេប្រើច្រើនណាស់ចែចែអត់ដែលស្គាល់ទេអីធ្លាប់ឃើញទៅអត់ ធ្លាប់ឃើញធ្លាប់ឃើញ ចែទេមកមួយឈុតហ្នឹងតម្លៃប៉ុន្មាន តម្លៃម៉ែនឹង ក្រោមទីផ្សារតម្លៃត្រឹមតែ12ដុល្លារចុច50សេននេះ វ៉ាវហើយបានរហូតទៅដល់3មុខ អញ្ចឹងមិនថាហ្នឹងហ៎ អូយវ៉ាវជំរឿចេះទិញប្រើដែរមើលឃើញតំណងមែនតើហើយលុយក្រុមហ៊ុនគេធានាដល់លុយជូនវិញទៀតប្រើអត់ត្រូវ3ថ្ងៃទៅ5ថ្ងៃ អញ្ចឹងមិនថានឹងខាងក្រុមហ៊ុនគេធានាធានា100%ហ្មងបើសិនជាប្រើទៅគេថាប៉ះពាល់អីចឹងណាគេចេញមុខធានានេះប៊ីបងទិញឲ្យអូនអូនបងស្រឡាញ់អូនដោយសារអូនស្អាតប៉ុន្តែបើសិនជាអូនជួបក្នុងជីវិតបងអូនស្អាតគុណ10ដឹងអត់ អឺចេញមកនេះព្រៀនហ្មងណា ព្រៀនណាទេមនុស្សទី1ហ្នឹងនាំជួប មកសរសើរនៅឈប់នឹងទៅអីមកអង្គុយញ៉ាំបាយមក អឺអត់កើតទេចែ អឺដូចចេះប្រាប់ឯងអញ្ចឹងថាមិនបាច់ចាត់ទុកចេះជាមេអីទេយើងជាគ្រួសារតែមួយមកយកចានញ៉ាំបាយមកញ៉ាំបាយជុំគ្នាមកចូលញ៉ាំមក ចែ យកចានមក គាត់ទៅមកនៅថ្មីហ៎ចា ចាហ្នឹងហើយគាត់តែមកនៅថ្មីតោះឥឡូវអើយចេះណែនាំបន្តិចណានេះអើយភីត្រូបងអូនបងអូនប្រុសរបស់ចេហើយនេះអើយសង្សាររបស់គាត់តោះញ៉ាំមើលមិនអៀនទេណាញ៉ាំឲ្យឆ្អែតណា អូយប្អូនចែស្អាតម៉ាស់មានសង្សារទៀតហ្នឹងណាទោះចិត្តហ្មងតែមិនអីទេសង្សារគេក៏អាចខ្លាចជាសង្សារយើងបានដែរម្នាក់ស្រីហ្នឹងណាតិចទៀតដឹងគ្នាឯងកុំគិតដោយសោះថាត្រឹមអ្នកបំរើដូចខ្ញុំយកពីត្រូវមិនបាននោះទាំងផ្ទះទាំងទ្រព្យសម្បត្តិទាំងប្អូននឹងខ្លាចជារបស់ខ្ញុំទាំងអស់ ឈុតមុខនេះហ៎ដែលបងភីត្រូទិញឲ្យម្នាក់ហ្នឹងហឹមបន្តិចទៀតណាបងភីត្រូទិញឲ្យខ្ញុំម្ដងឯងត្រៀមខ្លួនណា ចា ហាហើយមកកាត់អីហ្នឹងត្រូវអីហ្នឹងឡើងជាំឡើងស្នាមរៀមដៃពេញហ្នឹងចឹងកាត់អីហ្នឹងសាសា មានណាចាមានកាត់អីណាចា ហឹមអត់មានអីមិនឡើងក៏ហមស្នាមរៀមដៃពេញហ្នឹងអត់មានអីកាត់អីណៃប្រាប់ចែមកមានរឿងអីមែន អត់អីទេខ្ញុំមានអីណា មានរឿងអី សង្សារបងភីត្រូគាត់វាយខ្ញុំចា ហាហើយមិនដល់ថ្នាក់ហ្នឹងមានរឿងអីដែលមិនដល់ថ្នាក់ហ្នឹង ខ្ញុំមិនដឹងទេចាខ្ញុំមិនដឹងថាគាត់ស្អប់ខ្ញុំក៏មិនទេ ហើយមិនដល់ថ្នាក់វាយគ្នាអញ្ចឹងចាំមើលចាយទៅសួរមើលមានរឿងអីគេហើយមិនទៅដល់ថ្នាក់វាយហើយឡើងជាំឡើងខៀវពេញហ្នឹងអស់ស្នាមរៀមដៃឡើងពេញហ្នឹងអស់ចឹង ចាគុំគុំប្រាប់ណាគេខ្ញុំសុំបងជាពិសេសគាត់ខ្ញុំអត់ចង់ឲ្យគាត់ដឹងទេហើយបងភីត្រូខ្ញុំអត់ចង់ឲ្យគាត់មានរឿងមួយគ្នាណាចាសុំបងណាចាប៉ុណ្ណឹងខ្ញុំ អត់អីមិនមើលឡើងក្រហមឡើងជាំពេញហ្នឹងអស់ហើយស្នាមរៀមដៃឡើងខ្លាំងអីអត់ឲ្យសួរមិនហើយនៅកាន់ជើងមនុស្សខូចជាងទៀតឲ្យចាយទៅសួរទៀត ខ្ញុំខ្លាចគាត់ស្អប់ខ្ញុំកាន់តែខ្លាំងចាសុំបងចា ម្ចាស់ផ្ទះអីទុកកាបូបភ្លីងភ្លើមហ៎គិតថាខ្ញុំនេះហ៎ល្អមែនអាណាឃើញលុយហើយមិនចង់បានយកសិនហើយវ៉យ សាសា ចាចាចាមានកាយមែនចា ចាយហើយមកធ្វើការមិនក៏ហើយមានដៃមានជើងធ្វើចរិតចោលចឹងហ៎ ចាមិនមកសម្ដែងក្រោយឲ្យខ្ញុំមែន ចាយស្ដីហើយប៉ុណ្ណឹងណាគឺវាមិនសមទេហើយមើលកាមេរ៉ាសុវត្ថិភាពពេញហ្នឹងហើយហ៊ានលួចលុយចាយ ចាខ្ញុំសុំត ចាយមិនឃើញតែម្ដងទេគឺចាយឃើញរហូតហើយហើយយកលុយទៅណាហ៎ ណែចាមិនមកសម្ដែងក្រក់មែនអាខ្លួនឯងអ្នកមានមែនចង់យកលុយមកតក្បាលខ្ញុំមែន អូហើយចេញចរិតពិតរបស់ហែងនេះអូហ៎ ចាឯងក៏ចេញចរិតប៉ាត់មកដែរដបងដបងផ្អែមល្ហែមហ៎ដល់តែពេលឥឡូវសម្ដីឡាអាក្រក់ ចាយផ្អែមល្ហែមជាមួយនឹងមនុស្សដែលល្អស្មោះត្រង់ឯងមិនមែនចរិតចោលកពើដែរហែងបែបហ្នឹងឯងត្រូវឯងហែងប្រាប់ចាយថាពីមុនណាហែងនៅកន្លែងគេគេអត់ផ្ដល់តម្លៃហែងផ្ដល់តម្លៃមិនបើចរិតហែងចោលបែបហ្នឹងនេះ អូយសាហាវសំណាងឯងផ្ទះមានកាមេរ៉ាឯងនៅតែឯងសោះហ្នឹងណាមែនអត់បង ហ្នឹងហើយដូចបងប្រាប់អូនអញ្ចឹងលើលោកនេះគ្មានអីសាហាវជាងមនុស្សលោកយើងទេហើយការពិតនៅតែជាការពិតអញ្ចឹងអូនស្នេហាយើងទៅមិនចាប់ផ្ដើមសោះមានអ្នកចង់ចាក់រកបាត់ហើយឃើញអត់តែមិនអីបងតស៊ូដល់ទីបញ្ចប់ហើយបងស្អាតពេកហ្នឹងគេចង់បានបងអញ្ចឹងខែមិនអីទេបងនៅមួយអូនរហូតកំភៃកំរោណា ហែងត្រូវចាំណាបើចរិតហែងចឹងណាទៅដល់ណាចង្រៃកន្លែងហ្នឹង